សួស្តីបងប្អូនសួស្តីមកដល់អាហារពេលព្រឹកហើយចឹងទៀនត្រីឆ្លូញមកបាយពេលព្រឹកថ្ងៃអាទិត្យថ្ងៃហ្នឹងអាទិត្យថ្ងៃដូចថ្ងៃទី28ថ្ងៃទី28ពេលព្រឹកបាយបោកពេលព្រឹកត្រីឆ្លូញ6ត្រីឆ្លូញនេះ3ត្រីតអោនហើយត្រីតអោនហ្នឹងយកមកត្រង់ពេញវា1គីឡូ15000ហើយត្រីឆ្លូញនេះ1គីឡូ20000ត្រី2គីឡូពីត្រីឆ្លូញ2គីឡូត្រីតអោន2គីឡូអញ្ចឹងណាត្រីធម្មជាតិរបស់គេអានេះត្រីឆ្លូញនេះគឺបងចំណាញ់ត្រីឆ្លូញនេះគឺបងចំណាញ់ហើយត្រីតអោននេះវាបន្ទូចចប់ទូចទូចហ្នឹងបកាយពូត្រីវាទូចស្នុយវាត្រីពុនត្រីក្រាញ់ពុនត្រីក្រាញ់ត្រីទូចត្រីតអោនអញហើយ7ឡើងបេះខ្លួនឯង7ឡើងបេះបានតែ4 5គីឡូ7 7ខ្ចីប៉ុន្តែច្អល់ដែរមិនខ្ចីវាវ័យជំទង់7បាទហើយក៏ព្រឹកថ្ងៃនេះថ្ងៃទី28ពេលព្រឹកហាពេលព្រឹកថ្ងៃទី28អិនមើលអិនមើលអើមានប៉ុណ្ណឹងហើយស្អែកឡើងចូលទៅការទៅហើយក៏មានពេលថតវីដេអូហ្នឹងហើយអរគុណច្រើនបងប្អូនបើសិនជាបានមើលវីដេអូនេះហើយក៏បងប្អូនយល់ពី subscribe ឬក៏ share ឬក៏ like អីចឹងខ្ញុំតែបងប្អូនជួយ like ជួយ share ជួយ comment ជាពិសេសជួយ subscribe ចឹងណាបងប្អូនជួយ subscribe វីដេអូ YouTube ខ្ញុំផងចឹងណាបងប្អូនបើបងប្អូនយល់តែបើបងប្អូនណាគាត់អត់យល់គាត់ចេះទៅមើលមើលអាហ្នឹងធ្វើម៉េចទៅអាហ្នឹងតាមធម្មជាតិរបស់មនុស្សចឹងទៅណាតែតាមតំណាងរបស់ខ្ញុំនិយាយប្តីតាមតំណាងរបស់ខ្ញុំបងប្អូនចេះជួយដល់ subscribe អាហ្នឹងវា OK ខ្ញុំទទួលបានមកមើលច្រើនព្រោះខ្ញុំមានកម្លាំងចិត្តជាខុសតទៅទៀតដែរចឹងណាតែបើបងប្អូនណាអត់ទៅយល់ពី subscribe មែនអ្នកភូមិអ្នកស្រុកមួយចំនួនភាគច្រើនអ្នកតាមជនបទអីចឹងណាមិនដឹងថា like share មិន comment មិន subscribe YouTube នេះមិនអត់ដឹងទេអានេះទទួលស្គាល់វិជ្ជាពិតថាបងប្អូនទេបងប្អូនខ្ញុំចឹងណាមិនដឹងថាធ្វើម៉េចទេព្រោះមិនដូចយើងនៅពេញឬក៏នៅតាមទីរួមខេត្តដែលរៀនទៅកុំព្យូទ័របែអីចឹងចឹងឬក៏ប្រើប្រព័ន្ធ social media ច្រើនចឹងទៅគឺយល់ណាតែបើសម្រាប់ចាស់ចាស់ដូចក្មេងទៅទៅអត់ដឹងអញ្ចឹងវាអត់ដែរអញ្ចឹងណាហ្នឹងតែបងប្អូនពីបងខ្ញុំអញ្ចឹងមែនណាអញ្ចឹងខ្ញុំមានសង្ឃឹមថាបងប្អូនដែលយល់ដឹងពីបញ្ហាហ្នឹងជួយឡាជួយ subscribe ជួយចេះជួយ subscribe YouTube ខ្ញុំផងអញ្ចឹងណាបងប្អូនខ្ញុំអត់មានអីច្រើនទេមានសូមបងប្អូនប៉ុណ្ណឹងទេហើយការផលិត YouTube នេះខ្ញុំដៃថ្មីទេខ្ញុំទៅមិនដឹងថាខុសទោសត្រង់ណាអីយើងក៏ដឹងដែរអញ្ចឹងណាតែធ្វើទៅលើកទឹកចិត្តខ្លួនឯងធ្វើទៅតាមក៏ពិតទៅ YouTube នេះខ្ញុំធ្លាប់ចូលហើយ5 10ឆ្នាំហើយចូល YouTube ចូលយូរហើយ YouTube ហ្នឹងណាដោយសារធ្វើទៅមិនទៅមានតែមើលយើងធ្វើវីដេអូទៅមិនទៅគេចាក់ចិត្តមិនទៅគេជួយចិត្តមើលអញ្ចឹងយើងវាបាក់កម្លាំងចិត្តអញ្ចឹងណាចឹងទៅគេចូល5 10ឆ្នាំហើយទឹកមកឡើយនេះទៅគេអូ YouTube ទៅក៏ប៉ា YouTube ខ្លួនឯងមើលទៅមិនឃើញកំតោគ្រូមកប្រាវដូចមុនចូលបាត់ខ្ញុំនឹកឃើញទី1ធ្វើឡើងវិញទៅតក់តក់ទៅក៏បានឯណាក៏ហ្នឹងទៅវាទី1ទី2កត្តាគ្រួសារតែបើសិនវាយ៉ាប់ដែរអញ្ចឹងបងប្អូនទៅចិត្តមកសម្រាប់ចិត្តធ្វើទៅប្រឲ្យបានជោគជ័យបានមួយខែ100 200 300ក៏រួចទៅដោះគោកូនដែរអញ្ចឹងបងប្អូនក៏រួចទៅដោះគោកូនដែរអញ្ចឹងទៅក៏ដាច់ចិត្តរកម្ដងទៀតអញ្ចឹងរកម្ដងនេះគឺរកហើយ ធ្វើឲ្យវីដេអូអញ្ចឹងណាខុសអីត្រូវអីតាមនឹងទៀតទៅមិនទេតែខ្ញុំបងប្អូនជួយ Subscribe YouTube ខ្ញុំផងអញ្ចឹងណានេះត្រីចូលធំធំណាត្រីចូលនេះណាគេយកទុកទៀតចំទុកអត់ពាក់អោធំធំណាអត់ជាប់ទេបើយើងអត់ក្តៅក្នុងផ្ទះឲ្យវាក្តៅទេក្តៅប្រេងពីមុនក្តៅក្នុងផ្ទះហ្នឹងឲ្យក្តៅទី2ដាក់ប្រេងទៅប្រេងឆាហ្នឹងទៅឲ្យវាក្តៅតិចទៀតទៅយើងអត់ចេះជាប់ទេណាឃើញតែបើយើងអត់ធ្វើអញ្ចឹងវិញហ្នឹងជាប់តតាវិញហ្នឹងហើយជាប់ដែរតាហើយអាទៅព្រួយអាថាអត់ទៅជាប់ចុះទៅព្រួយអត់ជាប់ចុះតែបើត្រីតអូននេះបែបវាថយអញ្ចឹងដូចត្រីដែរអញ្ចឹងបែបវាថយទៅជាប់ដាំនិយាយទៅជាប់តតាទៅឆ្នាំបាក់អូលើកមកដល់ឆ្អឹងអាសាច់នឹងឆ្នាំផ្ទះហ្នឹងអញ្ចឹងមានតែយើងទីមួយទៅដៅឆ្នាំផ្ទះដៅរឿងខ្លាំងទៅទីពីរចាក់ប្រេងថាយើងសម្ដៅប្រេងថាឲ្យដៅខ្លាំងតិចទៀតទៅយើងដាក់ត្រីយើងប្រឡាក់ទឹករសទៅយើងកវាស្រក់ទឹកអស់ទៅទឹកមួយផ្ទុះហើយដាក់ទៅឲ្យទឹកជាប់ខ្លាញ់អត់ទឹកជាប់ខ្លាញ់ទេតែបើយើងមកទៅចង់ជាប់ហើយចឹងណាជាប់តាពេញឆ្នាំពេញឆ្នាំអានោះហើយខ្ញុំក៏អត់ទេជួយចិត្តក្រៀមព្រួយច្រកអត់ទេទេបានណានៅទៅកប់មុំទៅវាមានជាតិមានដំណើមហូបទៅវាឆ្ងាញ់ហើយនេះទី1ទឹកខ្មេះយើងទី2ទឹកខ្មេះដល់ប្រទេសយើងហ្នឹងទឹកខ្មេះមកជូរយើងហ្នឹងហើយទី2ក្រូចឆ្មាយើងបាច់ក្រូចឆ្មាមើលទៅហើយទី3 7ខ្ចីយើងហ្នឹងបុកទៅ3នឹង1ណាក៏បានត្រូវចំណងចំណូលចិត្តយើងអញ្ចឹងណាហើយចំណងចំណូលចិត្តមួយណាក៏បានដែរអញ្ចឹងសម្រាប់ខ្ញុំនេះគឺផ្លាស់ប្ដូរដែរខ្លួនទៅខ្មេះទៅខ្លួនមកក្រូចឆ្មាហ្នឹងទៅខ្លួនក៏ទៅខ្ចីចឹងទៅណាខែនេះมันមានទឹកខ្ចីចឹងអត់អីទេស្បូរតែខែ5ខែទៅទៀតវាអស់ទៅមានណាមានទៅក្រូចឆ្មាហើយនឹងទឹកខ្មេះទេបើទឹកខ្មេះអត់ចេះដាច់ទេទឹកខ្មេះទិញម្ដង4 10លីត្រហូបទៅមកកន្លះចានចង្កឹះហូបទៅយើងមិនហូបរាល់ថ្ងៃទៅអញ្ចឹងអត់ជាបញ្ហាអីជាធំអីទេអត់ជាប់ទេហើយពួកហ្នឹងហូបពួកហ្នឹងវាអត់ទៅប៉ះពាល់សុខភាពអីទៀតចឹងណាមុនវងព្រេងឆានេះមកស្អីគេវិញបងប្អូនអស់អា healthy ក៏ដែរអស់ក៏ដែរចឹងមានសល់តែអា soybean oil អាហ្នឹងសល់តែហ្នឹងអា healthy ហ្នឹងដូចទិញទៅផ្ទះដល់មានឥឡូវហ្នឹងអាបោះថៃគេឈប់យកលក់ទៅយើងឈប់ប្រើនេះដែរទៅយើងប្រើនេះទៅយើងបោះណាទៅខ្ញុំចាប់អារម្មណ៍ចឹងបើមានលក់ទិញបើអត់គេលក់អត់ចោលនឹងអញ្ចឹងជាចុងក្រោយក៏អរគុណបងប្អូនដែលបានជួយគ្រប់គ្រងជួយមើលបញ្ហាបងប្រុសឬបងប្អូនប្រុសបងប្រុសឬប្អូនស្រីបងស្រីប្អូនមួយអីឬមីងពូអ៊ំតាអីទាំងអស់អញ្ចឹងបានមើលអីចឹងក៏ជួយ Subscribe ផងបងប្អូនបានយល់ហើយណាអរគុណច្រើនបងប្អូន។